សួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដើរលេងនៅក្រោយផ្ទះបងប្អូននេះមកមើលទ្របតែបងប្អូនគាត់ដាំក្រុមការងារដាំបងប្អូននោះផ្លែធំជាងគេណាឃើញផ្លែដល់ដីបងប្អូនមើលផ្លែដល់ដីនេះផ្លែគឺផ្លែដល់ដីយ៉ាងម្ដងបងប្អូនផ្លែដល់ដីយ៉ាងហ្មងផ្លែអូមកនេះផ្លែបែអស់4 5សាដែរបងប្អូនបែអស់4 5សាហើយដូងនេះឡើងកាបាត់ទៀតដឹងមិនទេដូងហ្នឹងភាពនឹងក្រោយផ្ទះបងប្អូនធ្វើបន្តផ្លែត្រប់ច្រើនណាស់បងប្អូនផ្លែត្រប់ហើយទៅនឹងក្រោយផ្ទះហ្នឹងយ៉ាផ្លែបែបអស់មួយសាប្រហែលដើមហ្នឹងប្រហែលដើមនេះបងផ្លែខ្លះនេះផ្លែឡើងនិយាយប្រហែលហើយឡើងលឺផ្លែឡើងគណៈកណោប្រហែលមុនមើលដីនឹងក្រោយផ្ទះបានតិចហ្នឹងដាំហ្នឹងក្រោយផ្ទះហ្នឹងតិចហ្នឹងអូមុខដល់កមើលដាំហ្នឹងអានេះបានដាំសោះបងប្អូនមើលដូងបន្លែការហូបតិចចឹងណាអរគុណច្រើនបងប្អូនកុំភ្លេចតាមដានមើលវីដេអូរបស់ខ្ញុំបាទផងហើយកុំភ្លេចចុច like ចុច share និង comment និងចុច subscribe YouTube របស់ខ្ញុំម្នាក់មួយផងបាទអរគុណច្រើនបាយបាយ។